នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរំភើបជំនួសលោកជុំទៀវហ៊ុនស៊ីណាតនិងកូនស្រីគឺអុកញ៉ានឹមវណ្ណៈប្រកាសចិញ្ចឹមលោកតាគង់ណៃពេញ5ឆ្នាំបើយោងតាមការបង្ហោះរបស់លោកអឹមជីវ៉ាបានប្រកាសថាលោកជុំទៀវអុកញ៉ានឹមវណ្ណៈកូនស្រីលោកជុំទៀវហ៊ុនស៊ីណាតបានប្រកាសចិញ្ចឹមវីរៈសិល្បករចាប៉ីដងវែងគឺលោកតាគង់ណៃដោយលោកជុំទៀវអុកញ៉ារៀងរាល់ខែរហូតទៅដល់ចំនួន5ឆ្នាំដោយក្នុងមួយខែគឺមានទាំងអង្គរត្រីងៀតនិងថវិកាជាប្រចាំការប្រកាសនេះត្រូវបានធ្វើឡើងកាលពីរសៀលថ្ងៃទី4មេសាឆ្នាំ2021ក្នុងឱកាសដែលលោកតាវីរៈសិល្បករគង់ណៃទៅទទួលអំណោយពីលោកជំទាវម៉ែហ៊ុនស៊ីណាននិងអាយដំប៉ានឹមច័ន្ទតារានិងលោកជំទាវអុកញ៉ានឹមវណ្ណៈជាកូនស្រីលោកជំទាវអុកញ៉ានឹមវណ្ណៈកូនស្រីលោកជំទាវហ៊ុនស៊ីណាតបានមានប្រសាសន៍ថាដោយមើលឃើញពីវីរៈភាពតស៊ូស្រឡាញ់បំរើវិស័យសិល្បៈជិតរយៈពេល60ឆ្នាំនិងដោយចង់អភិរក្សថែរក្សាវប្បធម៌ខ្មែររបស់លោកតាគង់ណៃផងទៅធ្វើឲ្យលោកជំទាវមានចិត្តអាណិតគោរពស្រឡាញ់លោកតាគង់ណៃដែលខិតខំដើម្បីវប្បធម៌ខ្មែរជាមរតកមនុស្សរស់មិនឲ្យបាត់បង់និងសម្រេចចិត្តឧបត្ថម្ភរយៈពេល5ឆ្នាំលោកជំទាវបន្តទៀតថាការជួយរបស់លោកជំទាវនិងអ្នកម្ដាយហ៊ុនស៊ីណាតព្រមទាំងក្រុមគ្រួសារគឺដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយកន្លងមកនេះសម្ដេចក៏បានចូលរួមជួយចិញ្ចឹមលោកតាគង់ណៃជារៀងរាល់ខែដែរហើយក្នុងនាមលោកជំទាវក៏សូមចូលរួមចំណែកជួយបន្ថែមរៀងរាល់ខែរយៈពេល5ឆ្នាំដល់លោកតាគង់ណៃនិងភរិយាអំណោយដែលលោកជំទាវបានផ្ដល់នៅថ្ងៃជួបផ្ទាល់នោះរួមមានថវិកាលោកជំទាវម៉ែហ៊ុនស៊ីណាតចំនួន500ដុល្លារនិងអំណោយដែលលោកជំទាវអុកញ៉ានឹមវណ្ណៈជួយលោកតាគង់ណៃរៀងរាល់ខែរយៈពេល5ឆ្នាំដោយក្នុងមួយខែមួយខែទទួលបានដូចជា1ទឹកប្រាក់ឧបត្ថម្ភចំនួន50ម៉ឺនរៀលក្នុងមួយខែ2អង្ករ50គីឡូក្នុងមួយខែត្រីខមួយយួរទឹកស៊ីអ៊ីវមួយយួរហើយ3ខែម្ដងគឺសិល្បករលោកតាគង់ណៃត្រូវមកទទួល2លោកជំទាវអុកញ៉ានឹមវណ្ណៈតាមរយៈមេធាវីពៅបញ្ញាទីតាំង ANS ចាពិតជារំភើបចំនួនលោកតាមែនទែនពេលនេះលោកជំទាវអុកញ៉ានឹមវណ្ណៈព្រមទាំងលោកជំទាវហ៊ុនស៊ីណាតនិងក្រុមគ្រួសារបានជួយឧបត្ថម្ភចិញ្ចឹមលោកតាគង់ណៃវីរៈសិល្បករចាប៉ីដល់ល្បីល្បាញរយៈពេល5ឆ្នាំដោយក្នុងមួយខែមួយខែមានគ្រឿងឧបភោគនិងថវិកាមួយចំនួនផងដែរនេះគឺជាទឹកចិត្តដ៏ប្រពៃមិនអាចកាត់ថ្លៃបានចា៎ហើយតេតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា